ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាស់ដែលមានចំណងជើងថាអតីតតារាសម្ដែងម៉ៅសុចន្ទធីនិយាយរឿងមួយនៅក្នុងចិត្តយ៉ាងអួតដើមកបែបនេះថាចាស់កន្លងមកប្រិយមិត្តទស្សនិកជនដែលធ្លាប់ទស្សនាខ្សែភាពយន្តមួយចំនួន ដែលសម្ដែងដោយអ្នកនាងម៉ៅសុចន្ទធីតែងកោតសរសើរចំពោះភាពប៉ិនប្រសប់ក៏ដូចជាសមត្ថភាពក្នុងវិស័យរបស់អ្នកនាងហើយលើសពីនោះក៏មានអ្នកគាំទ្រមិនតិចនោះទេដែលបានលើកសរសើរទៅលើរូបរាងសមសួនមុខមាត់ពេញស្រស់ស្អាតទាក់ទាញរបស់អតីតតារាសម្ដែងស្រីរូបនេះ បើកិតមកដល់ឆ្នាំ2022នេះពេលវេលាអតីតកាលរបស់តារាសម្ដែងម៉ៅសុចន្ទធីក្នុងវិស័យភាពយន្តបានរំលងទៅច្រើនឆ្នាំមកហើយដោយពេលនេះអ្នកនាងក៏មានវ័យល្បាក់ហាឆ្នាំហើយដែរតែបើនិយាយពីរូបសម្រស់វិញអតីតតារាភាពយន្តជើងចាស់រូបនេះហាក់នៅតែស្រស់ស្អាតសាច់ឈាមសខ្ចី ត្រឡប់ត្រឡន់មិនសមវ័យតាល់តែសោះដោយក្តីនឹករលឹកដល់អតីតកាលពេកអ្នកនាងម៉ៅសុចន្ទធីបានយកគ្រប់ថតចាស់ចាស់របស់ខ្លួនដែលសម្ដែងក្នុងខ្សែភាពយន្តនានាមកបង្ហោះលើបណ្ដាញសង្គម Facebook ហើយត្អូញត្អែនឹកស្រណោះដល់សម្រស់កាលពីមុនដែលមានមុខមូលក្រឡងឡង់ សក់វែងក្រាស់ខ្មឹកដើរទៅណាមកណាក៏មានតែក្រសែភ្នែកតាមសម្លឹងប្រកបដោយការលើកសរសើរក្នុងនោះអតីតតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពខាងលើបានរៀបរាប់ថាកាលនោះស្អាតណាស់មុខមូលក្រឡងសក់ក្រាស់ខ្មឹកគួរឲ្យស្រឡាញ់ឥឡូវចាស់ហើយ វល់វល់គ្មានអ្វីយកទៅបានទេគឺមានតែសម្បកខ្លួនដូចនេះធ្វើតែអំពើល្អទៅក្រែងបានបន់ទៅជាតិក្រោយកុំឲ្យព្រាត់នារីទៀតចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា